បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបាទនេះគឺជាទេសភាពនៅក្នុងក្រែនភ្នំពេញបាទនេះគឺជាទេសភាពនៅក្នុងក្រែនភ្នំពេញបងប្អូនហើយទេសភាពស្អាតស្អាតណាស់បាទទៅតាមដងផ្លូវអញ្ចឹងណាហ្នឹងហើយហើយការថតជាលក្ខណៈវីដេអូនេះគឺដើម្បីឲ្យបងប្អូនអ្នកដែលគាត់អត់ដែលបានទស្សនានៅទេសភាពបែបក្នុងបូរីអញ្ចឹងបងប្អូននេះគឺនៅក្នុងក្រែនភ្នំពេញបងប្អូននៅម្ដុំក្បែរក្រសួងដែនដីថ្មីបងប្អូនហ្នឹងហើយក្រែនភ្នំពេញហ្នឹងហើយនេះគឺនៅក្នុងបូរីបងប្អូនលក្ខណៈទេសភាពនៅតាមដងផ្លូវបងប្អូនមានដើមឈើនៅតាមដងផ្លូវបាទនេះគឺជាទេសភាពនៅក្នុងស្រុកខ្មែរយើងបងប្អូននៅក្រៅស្រុកទេណាដែលសម្រាប់បងប្អូនដែលគាត់អត់ដែលដឹងឬក៏អត់ដែលមកទស្សនានៅតាមដងផ្លូវនៅក្នុងក្រែនភ្នំពេញអញ្ចឹងអាចទស្សនានៅក្នុងវីដេអូរបស់ខ្ញុំបាទនេះផ្ទាល់ទៅបាទខ្ញុំថតឲ្យបងប្អូនទស្សនាហ្វ្រីហ្វ្រីទេវាមិនអស់លុយមិនអស់កាក់ទេគ្រាន់ទស្សនាអញ្ចឹងណាដឹងអីហើយខ្ញុំសូមអធិស្ឋានរាល់វីដេអូដែលខ្ញុំថតទៅជួនកាលល្អជួនកាលអត់ល្អទស្សនាអញ្ចឹងណាសូមអធិស្ឋានតែគាត់ទុកជាការកំសាន្តនៅពេលដែលបងប្អូនអបសុកអញ្ចឹងណាហ្នឹងហើយហើយចង់និយាយប្រាប់បងប្អូនថានេះគឺជាវីដេអូនៅក្នុងទីក្រុងភ្នំពេញយើងដែលនៅដែលស្ថិតនៅក្នុងក្រែនភ្នំពេញបងប្អូននៅចិត្តក្រសួងដែនដីថ្មីបាទហើយថតនេះគឺថតដើម្បីឲ្យបងប្អូនបានទស្សនានៅទេសភាពនៅតាមដងផ្លូវនៅក្នុងបូរីឬក៏នៅក្នុងក្រែនភ្នំពេញបងប្អូនគឺបងប្អូនខ្លះគាត់ក៏ច្រឡំថានេះគឺជាកន្លែងទេសភាពនៅក្រៅប្រទេសតាមពិតមិនមែនក្រៅប្រទេសទេគឺនៅក្នុងទីក្រុងភ្នំពេញយើងតែម្ដងបងប្អូនហើយហ្នឹងហើយហើយការថតរបស់ខ្ញុំជួនកាលល្អមិនល្អឬក៏សម្រាប់បងប្អូនទស្សនាក៏សូមមេត្តាអធិស្ឋាននេះខ្ញុំថតទុកគ្រាន់ឲ្យបងប្អូនបានទស្សនាជាការកំសាន្តអារម្មណ៍បាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាទស្សនានៅវីដេអូរបស់ខ្ញុំបាទហើយតែពេលនេះសូមជម្រាបលាតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយអរគុណជម្រាបលា